ការទីសម័យព្រះអង្គមិនមានវិខុសមួយរូបតែចង់ទឹកព្រោះពិបាកនឹងធ្វើតាមវិន័យហើយនឹងមិនយល់ពីព្រះអភិធម្មប៉ុន្តែព្រះអង្គបានសម្ដែងថាចូលអ្នករតាចិត្តរបស់ខ្លួននឹងរួចផុតទុក្ខបានប៉ុន្តែខ្ញុំកាន់តែឆ្ងល់ថាព្រះសាចិត្តដោយវិធីណាហើយជាចុងក្រោយខ្ញុំប្រកាសថាសូមអរគុណគ្រូតែបានជាចំណែកធំមួយឲ្យខ្ញុំពិចារណាហ្នឹងបានពុះក្នុងសាសនានេះហើយជាគ្រូដ៏ប្រយោជន៍សំខាន់បំផុតសម្រាប់ខ្ញុំពិចារណាតែមិនអាចខ្វះបានជាគំរូល្អសម្រាប់គាត់ជាដែរដែលមានការកតញ្ញូចំពោះតែពុះណាខ្ញុំពិចារណាពុះថាស្វែងគុំនេះនមស្ការនេះអង្គគ្រូមាននិទានរឿងភិក្ខុចង់សឹករួចទៅបានព្រះសម្មាសម្ពុទ្ធទូនមានថាឲ្យរក្សាចិត្តអ្នកនឹងរួចចាកទុកបានណាចិត្តតាំងគុតតាំងសុខាវហង្សការគ្រប់គ្រងចិត្តនាំមកនូវសេចក្តីសុខតើត្រូវរក្សាយ៉ាងណាដើម្បីចូលទៅដល់ការរក្សាចិត្តហ្នឹងគឺយើងត្រូវស្គាល់ថាតើសុខដែលយើងប្រាថ្នាហ្នឹងត្រូវជាសុខអីពីព្រោះសុខមាន2ណាហៅថាសាមិសសុខសុខជាមួយនឹងអមិសគឺពាក់ព័ន្ធជាមួយនឹងបច្ច័យ4ទ្រព្យសម្បត្តិសេចក្តីសុបាយសពគ្រប់យកផ្នែកខាងសុខសោមនស្សជាមួយនឹងរូបសម្លេងក្លេរោផតថាពៈអាហ្នឹងជាសុខមួយបែបហៅថាសាមិសសុខហើយសុខមួយបែបទៀតនោះគឺនិរិយមិសសុខជាសុខដែលប្រាសចាកនៅអមិសមានន័យថាមិនពាក់ព័ន្ធជាមួយទ្រព្យសម្បត្តិគេឈ្មោះការសរសើររាប់អានអីទាំងអស់គឺជាការផុតនៅភាពកង្វល់ផ្លូវចិត្តទាំងពួងអញ្ចឹង ការរក្សាចិត្តនេះគឺដើម្បីចូលទៅដល់និរិយមិសសុខនឹងឯងការរក្សានេះមិនមែនរក្សាមិនឲ្យវាត្រាច់ទៅណាតាមអំពើចិត្តក៏ទេដែរគឺតាមដានវាណាតាមដានវានៅក្នុងធម្មបទតកថាព្រះអង្គសំដែងអំពីការបិទទ្វារដូចជាដំបូកមានរន្ធ6ហើយសត្វទន្សោងវាចਿੰចូលនៅក្នុងដំបូកទាំងអស់ហ្នឹងគឺដំបូកតែទ្វារ6ហ្នឹងដូចជាភ្នែកត្រចៀកច្រមុះអណ្តាតកាយចិត្តទ្វារមាន6ហ្នឹងហើយយើងញុករន្ធ6ទៀតទៅហើយទុកតែរន្ធ1នឹងចាប់សត្វទន្សោងបាននេះនិយាយបានទាំង2ផ្នែកទាំងផ្នែកសមថកម្មដ្ឋានឬក៏វិបស្សនាកម្មដ្ឋានធម្មតាចិត្ត វាមិនដែលត្រាច់ទៅកាន់ទ្វារទាំង6ស្របគណៈពេលតែមួយខណៈនោះទេបើចិត្តតាមទ្វារភ្នែកកើតព្រះដតីក៏វាមិនកើតចិត្តតាមទ្វារត្រចៀកកើតទ្វារដតីទៀតក៏វាមិនកើតនឹងអញ្ចឹងវាអត់មានអ្វីក្រៅពីការតាមដានចិត្តទេនៅក្នុងសតិប្បដ្ឋានគឺតោសង្វេចិត្តតាំងតោសង្ចិតតន្តវិជ្ជានិតិចិត្តប្រកបដោយតោសៈហ្នឹងក៏ដឹងច្បាស់ថាចិត្តប្រកបដោយតោសៈណាមោហង្វាចិត្តតាំងមោហង្ចិត្តន្តបជានិតិចិត្តប្រកបដោយមោហៈក៏ដឹងចិត្តហ្នឹងប្រកបទៅដោយមោហៈហើយរាគង្វាចិត្តតាំងរាគង្វាចិត្តន្តបជានិតិគឺតាមដានដឹងនៅថាអូចិត្តហ្នឹងកំពុងតែប្រកបទៅដោយរាគៈឲ្យឃើញត្រឹមតែជាតួចិត្តព្រះចាក់សត្វបុគ្គលមិនមែនជាយើងឧទាហរណ៍កំពុងតែក្រោតវិញក៏ដោយសង្កេតមើលចិត្តទៅដឹងថាអូចិត្តមានរបួសហើយចិត្តនឹងប្រកបដោយតោសៈហើយម្ល៉េះហើយវាអត់មានការគ្រប់គ្រងទេពីព្រោះសតិស្មារតីកើតឡើងនៅពេលហ្នឹងវាត្រូវកម្ចាត់បងនៅសេចក្តីក្រោតហ្នឹងទៅវិញដោយហិរិអតបៈជាដើមណាប៉ុន្តែការដែលរសារចិត្តមិនបានហ្នឹងមកពីមិនបានស្គាល់ចិត្តហ្នឹងថាត្រឹមតែជាចិត្តយើងប្រកាន់ចិត្តនឹងថាជាយើងមានរឿងរ៉ាវអីទៅយើងខឹងយើងក្រោតទៅថាយើងអ្នកខឹងដោយមិនបានដឹងថាចិត្តនឹងកំពុងតែប្រកបទៅដោយតោសៈអញ្ចឹងណា
bạn chỉ chết được khăn cào tục về mình bàn nè nên tụi bạn đăng thà chết nó bị chia độ bỏ mùi đất tây cào bị dớn hay chết nó còn phong thì mình là độ bua đào tổ xạ chị đào nắng anh nắng dân admin ấy tụi con tru về cà tê nè bên ở chân nam mưa bên này dân on chết chỉ mùi nè nè mình nhé mau pi ca pro can thà khuôn ai nắng ai ấy đừng pro can đấy mình men thanh nè chết thua nè mình chết thua tê chết đòn nè cả đôi tất cả na bắt nó sạch để xem và chèn nhẹ hơi tụ bay chỉ tê sna prap kê bản na có đói tê vô chất một thôi chỉ khuôn ái khăn ngay nè đôi họ ngay nâng nẹ thô của bông khăn ở thamà xa bà mà nẹ thô ở đây nẹ riêng thô ở đây ở thamà nhé cây cài bài tích tụi nâng và căn thà thamà nâng biệt biên nè biệt biên dây bạc bò bạc ấy bởi nẹ thô nâng bật chỉ nẹ thô mến mình nụ mô ở thamà tụ bạc ấy bạc sau tạ bạc sát này chết để đằng nó cứ sau tạo vị nhiên tập bắn hết bắn vừa thô thầm mẹ nó vừa ắt bàn được nông rừng miền smart ở đây cũng nát đằng thà nẹp này dây nó bầm non lọ nông cà cải prai rứa co thà dương lư mình bình chặt nó chặt tục thà chỉ ạ của sao bị bại ẩn thô sô từng cầm pì bắn đo đo rừng mà đo miền tên ẩn miền thô sa và càng chiên này ẩn viên thô được tiệt năng chẳng thấy thằng nẹt riêng thua nẹt bạn để bạn thua dương thì dây thằng nẹt bạn để bạn thua nó vừa khó bạn đó hay vừa miền nẹt na tới thế nòng lộn đi miền trầm tới chặt chết tới sạc rùa năng ấy nẹt riêng bởi vô thua về ở miền riêng từ to ấy chỉ mui nè na thì dùng bay presama samput vào ông bình nhát vì đây mình nói thua ba mình nói thua ấy cứ đôi mà hai cả rồi na thế về miền tụt to chỉ mui sạt lâu vậy mình men tôi to cho mũi sạt lộn ảnh on chặt na sạt lộn nên mình prom thua à lo so thua tại à cọ ảnh on chặt na men chẳng thể riêng khơi sạt lộn thua à cọ hay bọn prap tới ảnh đang thay việc khó tới đòi xài đòi xa mà ha cả rồi na na men tôi khăng ấy đòi dân khơi côn tôi chập lờn chẳng và dân tôi prap nó men tôi ao côn ngọt vậy na cứ mình chẳng ao côn của thằng nè vẫn đang ai vẫn đang chưa miền tràn to từ tiết xuống nô nấu tràn